ិតជារន្ធត់ខ្លាំងណាស់ម៉ែទិញនំបញ្ចុកឲ្យកូនហូបពុលស្លាប់ម្នាក់ដេកពេទ្យ2នាក់ខេត្តសៀមរាបដោយស្ត្រីម្នាក់បានទិញនំបញ្ចុក2នាក់លក់តាមម៉ូតូយកមកហូបនិងទិញទុកឲ្យកូនប្រុសស្រី3នាក់ហូបលុះក្រោយពីកូនទាំង3នាក់ហូបរួចចាប់ផ្ដើមកើតមានអាការៈឈឺក្បាលវិលមុខក្អួតចង្អោធ្វើឲ្យក្រុមគ្រួសារមានការឆ្លឡោប្រញាប់ដឹកបញ្ជូនកូនទៅកាន់មន្ទីរពេទ្យភ្លាមៗផងដែរតែជាអកុសលពេលទៅដល់កូនប្រុសម្នាក់បានដាច់ខ្យល់ស្លាប់ខណៈកូនស្រី2នាក់ទៀតកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យដោយហេតុការណ៍នេះបានកើតមានការភ្ញាក់ផ្អើលឡើងកាលពីវេលាម៉ោង 5:30 នាទីល្ងាចថ្ងៃទី21ខែឧសភាឆ្នាំ2024នៅចំណុចភូមិត្រពាំងពពែលឃុំតាសៀមស្រុកស្វាយលើយុវជនដែលបានបាត់បង់អាយុជីវិតសង្ស័យពលនំបញ្ចុកមានឈ្មោះស៊ូនពិសិដ្ឋភេទប្រុសអាយុ20ឆ្នាំចំណែកក្មេងស្រី2នាក់ទៀតដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យទី1មានឈ្មោះស៊ូនស្រីណុតអាយុ14ឆ្នាំនិងទី2មានឈ្មោះស៊ូនគុនធាអាយុ11ឆ្នាំជនរងគ្រោះទាំង3នាក់ខាងលើត្រូវជាបងប្អូនបង្កើតមានឪពុកឈ្មោះឃ្លៀងស៊ូនម្ដាយមានឈ្មោះហ៊ុនគឿនអាយុ50ឆ្នាំនិងមានទីលំនៅនៅក្នុងភូមិត្រពាំងពពែលឃុំតាសៀមស្រុកស្វាយលើហើយបើតាមប្រភពពីសមត្ថកិច្ចបានប្រាប់បានថាដោយនៅមុនពេលកើតហេតុការណ៍ពីព្រឹកថ្ងៃទី21ខែសុភាឆ្នាំ2024ស្ត្រីមានឈ្មោះហ៊ុនគឿនត្រូវជាម្ដាយរបស់ជនរងគ្រោះទាំង3នាក់ខាងលើបានទិញនំបញ្ចុកពីឈ្មោះប្លូដែលរស់នៅភូមិព្រះត្រពាំងឃុំដំដែងស្រុកសូនីគុំដែលតែងតែជិះលក់តាមម៉ូតូនៅក្នុងបរិវេណស្រុកស្វាយលើចំនួន2គីឡូក្រាមយកមកហូបលុះពេលមកដល់ផ្ទះស្ត្រីជាម្ដាយហូបខ្លះនិងទុកខ្លះឲ្យកូនកូនទាំង3នាក់បតាប្រភពរដៅបានបន្តថារហូតមកដល់វេលាម៉ោង5ល្ងាចថ្ងៃដដែលទើបកូនកូនទាំង3នាក់រួមមានទី1មានឈ្មោះស៊ូនពិសិដ្ឋភេទប្រុសអាយុ20ឆ្នាំទី2មានឈ្មោះស៊ូនស្រីណុតភេទស្រីអាយុ14ឆ្នាំនិងទី3មានឈ្មោះស៊ូនគុនធាភេទស្រីអាយុ11ឆ្នាំបាននាំគ្នាហូបនំបញ្ចុកដែលម្ដាយទុកឲ្យស្រាប់តែពេលហូបរួចបានប្រមាណ10នាទីក៏ចាប់ផ្ដើមកើតមានអាការៈឈឺក្បាលវិលមុខក្អួតចង្អោភ្លាមនោះបរិជាឪពុកដែលមានឈ្មោះឃ្លៀងសួនបានរកឡានអ្នកចិត្តខាងដឹកកូនទាំង3នាក់ទៅមណ្ឌលសុខភាពស្វាយលើក្រោយពេលមកដល់កូនប្រុសម្នាក់ដែលមានឈ្មោះសួនពិសិដ្ឋបានដាច់ខ្យល់ស្លាប់តែម្ដងចំណែកប្អូនស្រី2នាក់ទៀតដែលមានឈ្មោះសួនស្រីណុតនិងឈ្មោះសួនគុនធាត្រូវបានលោកគ្រូពេទ្យនៅមណ្ឌលសុខភាពស្វាយលើធ្វើការសង្គ្រោះបឋមរួចដឹកបញ្ជូនបន្តទៅកាន់មណ្ឌលសុខភាពសូនីគុំសពយុវជនរងគ្រោះខាងលើត្រូវបានសម្បត្តិកិច្ចប្រគល់ឲ្យក្រុមគ្រួសារយកទៅរៀបចំធាវន់តាមប្រពៃណីហើយជុំវិញករណីសង្ស័យពលនៅបញ្ចុកបណ្ដាលឲ្យស្លាប់យុវជនម្នាក់នេះនៅពុំទាន់ឃើញមានមន្ត្រីជំនាញចេញមកបញ្ជាក់ពីមូលហេតុឲ្យបានពិតប្រាកដនៅឡើយទេ។